អូនណាបងមកដល់ហើយបងពាក់អាវពណ៌ក្រហមហើយប្រើ iPhone អូនចិត្តទៅដល់ហាងហើយពាក់អាវពណ៌ក្រហមដូចបងដែរអើយស្គាល់គ្នាតាម Facebook មិនដែលបានជួបគ្នាសោះឥឡូវបានជួបហើយ អូននៅមាត់ទ្វារបងនៅឯណាអូអូយអូយរកកន្លែងពួនសិនអញអូយហ៊ានបោកយើងផងហ៎អើយប្រាប់ថាផ្កាកុលាបតែមកដល់ដំបងជាធ្វើមិនទៅខ្ញុំអេអេចង់ធ្វើអីហ្នឹងខ្ញុំឲ្យបង50ដុល្លារជួយដូរអាវជាមួយខ្ញុំបានទេបងសម្លាញ់បងនៅឯណាអូនរត់ឃើញទេហ៊ានបោកយើងផង50ដុល្លារអត់ស្ដាយអេឈប់សិនចោលចោលស្អីគេមើលកចេតដើរចោលគេអញ្ចឹងណែចិត្តបានឯងខ្វេះហប៉ាគេណែអូច្រឡំហើយបងខ្ញុំបានដូរអាវជាមួយនឹងគេម្នាក់ចង់នេះសើជាមួយយើងចោលចោលចាត់ចាត់ចាត់អើយអត់ដឹងទេអើមុខសញ្ញាគេខ្លួនហើយពេលអាវមួកពណ៌ខ្មៅកុំឲ្យរត់រួចតើកែខ្សែដៃនេះលួចយ៉ាងម៉េចខ្ញុំឲ្យបង50ដុល្លារដូរអាវជាមួយខ្ញុំបានទេអេមើលទៅដូចជាធ្លាប់ស្គាល់នេះមែនទេបងខ្ញុំអត់ស្គាល់បងបងទេអត់ស្គាល់យើងទេឯងហ្នឹងហើយនាំប្រពន្ធយើងដើរលេងនេះធ្វើជាមិនដឹងទៀតហ៎ទេមិនមែនទេខ្ញុំដកអាវជាមួយគេទេណាច្បាស់ប៉ុណ្ណឹងហើយថាអត់ទៀតចាត់ការឈប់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 អូយអូយជន់ជើងឆ្កែជន់ជើងអញហើយតាមវាកុំឲ្យរត់រួចតាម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 យើងឃើញវារត់ទៅកន្លែងនោះឆាប់ទៅតាមវាឲ្យឃើញបងបងបងធ្វើយ៉ាងម៉េចទេអញអើយលេងធ្វើទេវតាមែនទេឲ្យ50ដុល្លារយើងដូរអាវគ្នាបាទនេះមកមកមករកវាឃើញហើយនៅបាទរកវាឃើញមានរង្វាន់ឲ្យពួកឯងគ្រប់គ្នាហ្នឹងបាទលបងយ៉ារួចខ្លួនហើយស្អីទៀតហើយបងទេវតាឋានលើឯងចុះមកដោយគ្មានការអនុញ្ញាតឋានលើឲ្យពួកខ្ញុំមកចាប់ឯងទៅវិញយល់ច្រឡំហើយខ្ញុំគ្រាន់តែពាក់អានេះលេងទេតាមិនបាច់និយាយច្រើនទេឆាប់ទៅវិញជាមួយខ្ញុំគ្មានពេលលេងសើចជាមួយពួកឯងទេអូយហើយនេះនៅកន្លែងណាអូយខ្ញុំកំពុងតែយល់សពមែនទេជីវិតខ្ញុំអីកសយ៉ាងនេះ។